របស់កាមេរ៉ាសុវត្ថិភាពឆ្លាតវៃរបស់អាកាហូមដែលខុសប្លែកពីកាមេរ៉ាសុវត្ថិភាពដទៃកាមេរ៉ានេះគ្រាន់តែដោតខ្សែយើងអាចប្រើវាបានហើយអាចដំឡើងបានដោយខ្លួនឯងយ៉ាងងាយត្រឹមតែ10នាទីប៉ុណ្ណោះហើយអាចដាក់នៅលើតុលើទូឬចាត់ចំជញ្ជាំងឬលើពីដានក៏បាននៅក្នុងប្រអប់កាមេរ៉ាវៃឆ្លាតនេះរួមមានក្រដាស់ណែនាំពីវិធីប្រើប្រាស់ជាភាសាអង់គ្លេស1កាមេរ៉ាសុវត្ថិភាព1ខ្សែដោតភ្លើង1ក្បាលដោតភ្លើង1ជើងទម្រ1នឹងវិសម្រាប់ចាប់ចុះជញ្ជាំងមួយឈុតកាមេរ៉ានេះមានលក្ខណៈពិសេសជាច្រើនលើពីកាមេរ៉ាសុវត្ថិភាពធម្មតាដូចជាយើងអាចបញ្ជានឹងមើលវាបានដោយពុំចាំបាច់មានអ៊ីនធឺណិតនិងដោយពុំចាំបាច់ដាក់ memory ឬអាចប្រើបានដោយពុំចាំបាច់មានអ៊ីនធឺណិតដោយដាក់ memory ចូលឲ្យថតជាប់ជាប្រចាំ24ម៉ោងបានរហូតដល់ទៅ2ខែហើយអាចបញ្ជាបានពីគ្រប់ទីកន្លែងក្នុងករណីមានភ្ជាប់អ៊ីនធឺណិតមិនថានៅផ្ទះនៅខេត្តឬនៅក្រៅប្រទេសដោយមិនបាច់ដាក់ memory នោះទេប្រសិនបើមានតែអ៊ីនធឺណិតនិង memory យើងអាចបញ្ជាបានពីគ្រប់ទីកន្លែងមិនថានៅក្នុងផ្ទះនៅខេត្តឬនៅក្រៅប្រទេសហើយយើងអាចចាក់មើលសារឡើងវិញវីដេអូចាស់ៗបានដល់ទៅ2ខែឯណោះមួយវិញទៀតកាមេរ៉ានេះវាអាចមើលជុំវិញខ្លួនឆ្វេងស្ដាំបាន350ដឺក្រេហើយឡើងលើជុំក្រោមបាន110ដឺក្រេដាក់តែមួយគ្រាប់អាចមើលបានគ្រប់ជុំទាំងអស់និងអាចកំណត់ឲ្យវាចាប់ទីតាំងទុកមើលពេលក្រោយបាន6ទីតាំងផ្សេងៗគ្នាចំពោះលក្ខណៈពិសេសបំផុតរបស់កាមេរ៉ានេះគឺវាអាចកំណត់ដែនសុវត្ថិភាពដើម្បីការពារការរំលោភចូលក្នុងករណីមានការរំលោភចូលក្នុងដែនសុវត្ថិភាពដែលយើងបានកំណត់កាមេរ៉ានឹងបន្លឺជាសំឡេងសារ៉ែនខ្លាំងៗរួចបញ្ជូនសារឲ្យដំណឹងមកកាន់ទូរស័ព្ទដៃយើងភ្លាមៗក្នុងករណីមាន memory កាមេរ៉ាថតរូបភាពនិងថតវីដេអូអំពីហេតុការណ៍រំលោភចូលក្នុងដែនសុវត្ថិភាពហើយផ្ញើចូលក្នុងទូរស័ព្ទដៃយើងភ្លាមៗជាចុងក្រោយខ្ញុំសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ចប់សូមជម្រាបលា